មក reaction តាក់ទងជាមួយរឿងអាម៉ោកតិចនិយាយទៅសម្រាប់ភាគទី10ខ្ញុំជឿថាជាខ្ញុំដឹងអ្នកនរគ្នាប៉ុន្តែនេះអាឈុតមួយនេះអ្នកនរគ្នាឈុតមួយហ្នឹងគឺធ្វើឲ្យ fan គឺខឹងខ្លាំងមែនតើហ្មងមិនថាខ្ញុំមិនថាអ្នកមើលអ្នកនរគ្នាគឺខឹងខ្លាំងមែនតើហើយបានជាអាម៉ោកហ្នឹងព្រោះលោកចន្ទាទៅអ្នកនរគ្នាប៉ុន្តែបងសហ្នឹងក៏គាត់ហួសចិត្តខ្លាំងមែនតើហើយអ្វីដែលសំខាន់គឺ fan គឺខឹងខ្លាំងមែនតើថាបើសិនជាអាម៉ោកហ្នឹងយកចន្ទ្រាវិញគឺគាត់ឈប់មើលអីចឹងខឹងអីចឹងអ្នកនរគ្នាតោះឥឡូវកុំឲ្យខាត់ពេកយើងទៅមើលក្នុង Facebook ទាំងអស់គ្នាថាតើរឿងចេញនៅបងប្អូនទាំងអស់គ្នាតោះឥឡូវអ៊ីសា refresh សិនតោះតែនតែនតែនឥឡូវនេះគឺទៅទៅចេញទៅភាគទីទៅចេញភាគទី9នេះអ្នកនរគ្នាអូយស្ដាយខ្លាំងមែនតើនេះឥឡូវយើងមកមើល comment សិនអានេះបាត់ជំរាបអាម៉ោកឯអ្នកនរគ្នាតោះមើល comment លេងលេងសិនណាដើម្បីកុំដល់ការអផ្សុកមកពេកអូ reaction អើយល្អមើលខ្លាំងមែនតើបងប្អូនអ្នកនរគ្នាតែល្អមើល fan ហ្មងតោះបងប្អូនឥឡូវនេះយើងទៅមើលសម្រាប់រឿងនឹងវិញភាគទី9គឺល្អមកខ្លាំងមែនតើអ្នកនរគ្នាខ្ញុំនិយាយមែននេះអាឈុតកន្លែងចន្ទ្រាត្រូវបានប្រពន្ធដើមគេទាញសក់វាយអញ្ចឹងណាអ្នកនរគ្នាអូយកប់កប់សេរីតែម្ដងនឹងលទ្ធផលតាក់តងប្តីគេអត់សើបើច្បាស់អាហ្នឹងថាប្រវត្តិគេមកពីណាពីណីឲ្យគេថាសង្ហាគេថាមានលុយមានលុយមែនអ្នកនរគ្នាតាមពិតគេមកបោកវិញសោះតែសំខាន់អ្នកនរគ្នានេះខឹងណាស់ខឹងនិយាយនឹងហ្មងងាប់ចោះស្រីកាកៃអូគេខឹងមែនតើហ្មងតាតាឲ្យអាមុកត្រូវប្រពន្ធវាវិញអញប្លុកចោល page នឹងហ្មង កុំចឹងអីអីទឺគេរឿងគឺសំតែងតាកុំខឹងពេកមើលនិយាយមែនបើអាមុកព្រមទទួលយកប្រពន្ធវាវិញប្លុក page នឹងចោលហ្មងផ្ដាំទៅពូត្រូបងប្អូនអ្នកគ្នាថាបើរឿងហ្នឹងបើចង់បញ្ចប់អាមុកទទួលយកចន្ទ្រាវិញគឺដឹងកាគេឈប់មើលហើយអ្នកនរគ្នាគេថាជាមានមនុស្សល្អហើយមិនកុំចេះថែទោះបីជាមានក្រមិនសំខាន់ទេគឺការយកចិត្តគ្នាគេវាយប៉ុណ្ណឹងហើយនៅចង់រកហេគុកទៀតអូយអ្នកនរគ្នានេះចេះអូយនេះហ្វុំបីតាសัตว์ក៏គេតឹងទ្រូងដែរអ្នកនរគ្នានិយាយទៅអ្នកឆ្នាំងចាស់វានៅល្អទៅរត់មកវិញមិនយូរទេគង់តែឆ្លត់ស្នៀតរត់ទៅរកគេវិញហើយមនុស្សរបៀបនេះមិនចេះស្កប់ស្កល់ទេនិយាយទៅអ្នកនរគ្នានៅក្នុងរឿងហ្នឹងគឺលឺតែហេវហេវអើចេញរៀបលៀបស្នេហ៍មកគឺហេវហ្មងអ្នកនរគ្នានិយាយថាចេះបងប្អូនតែគ្នាឃើញមុខនេះហើយគឺចាសើចគេថាឃើញមុខហេវហ្មងណាឥឡូវពងល្បីអាពាក្យហេវហ្នឹងខ្លាំងណាស់បងប្អូនតែគ្នាគេថាជាតែឲ្យតាមមុខទៅគ្នាប្លុក page នេះចោលហ្មងព្រោះខូចគេអស់ហើយទោះខ្ញុំជា top fan ក៏ដោយឲ្យតាមមុខទៅគ្នាវិញគឺប្លុកចោលតែម្ដងបងប្អូនតែគ្នាខឹងតួសំខាន់ខឹងពូត្រូគឺអត់ខឹងទេបងប្អូនតែគ្នានេះអូយឃើញមុខហេវហ្មងហើយនេះមុខណាមុខអើយអញខឹងហើយបងប្អូនអ្នកគ្នាតើឥឡូវនិយាយប៉ុណ្្នឹងបានអ្នកគ្នាចឹងចាំមើលទាំងអស់គ្នាថាតើភាគក្រោយភាគទី10តើចន្ទ្រានឹងជួបរឿងអ្វីបន្តទេបងប្អូនអ្នកគ្នាអញ្ចឹងសម្រាប់វគ្គនេះគឺមានប៉ុណ្្នឹងទេអ្នកគ្នាកុំភ្លេចទស្សនាទាំងអស់គ្នាតាមរយៈ YouTube ផ្លូវការរបស់ Retro Cambodia ឬក៏ Putro ចាំងវាងភូមិប្លុកមានអ្នកគ្នាសម្រាប់ page ណាbye bye.